ជាប្រធមសូមលំអរលំអរកាយក្រថ្វាយមកគុំចំពោះគុណនៃប្រតិណត្រៃទាំងបីមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងមួយលើសូមចម្រើនពរដល់ញាតិញោមស្រីប្រុសទាំងអស់ដែលបានតាមដានស្ដាប់នៅរឿងមហាភារតយុទ្ធដែលជាភាពបន្តថ្ងៃនេះយើងនឹងចូលទៅដល់ក្នុងចម្ពោះ20នៅក្នុងចំណងជើងនៃនិទានអំពីបឹងមរណៈ នៅក្នុងតំព័រ813ដែលនៅក្នុងគ្រាមួយនោះក្នុងកាលដែលពួកបណ្ឌវៈកំពុងប្រថាប់នៅក្នុងព្រៃទ្វីបតពុនគឺក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនោះមានព្រាហ្មណ៍មកសុំគាល់យុធិស្ថិរៈដែលមានទាំងនាំនៅសេចក្តីអំពាវនាវមួយមកជាមួយផង ព្រាហ្មណ៍នោះទូលព្រះអង្គថាមានសត្វក្តាមមួយក្បាលបាននាំយកចង្កឹះសម្រាប់បង្កើតភ្លើងទៅជាមួយវាបាត់ ផ្ទះនីមួយៗត្រូវតែមានភ្លើងគឺភ្លើងដែលគេត្រូវគោរពបូជាជារៀងរាល់ថ្ងៃវាកើតចេញមកបានដោយសារចង្កឹះនោះព្រាហ្មណ៍នោះកើតអារម្មណ៍សៅហ្មងនិងព្រួយបារម្ភយ៉ាងខ្លាំងជាមួយនឹងការបាត់បង់មួយនេះគាត់ក៏សុំឲ្យជេដ្ឋកណថាទាំង 5 អង្គជួយដេញតាមក្តាននោះដើម្បីយកមកវិញនៅចង្កឹះដែលខ្ទាស់ជាប់នឹងស្នែងវាក្នុងពេលដែលវាចូលចង្ក្រានគាត់ ពួកបណ្ឌវៈក៏នាំគ្នាចេញព្រះដំណើរដេញតាមក្តាននោះភ្លាមព្រះអង្គដេញតាមវាកាន់តែឆ្ងាយទៅៗប៉ុន្តែភ្លាមនោះសត្វចតុបាទព្រៃនោះក៏គេចបាត់រកមើលលែងឃើញទៅព្រះអង្គមិនដឹងថាត្រូវចាត់ការម្ដេចទៀតយុធិស្ថិរៈពិបាកប្រតិណាស់ព្រោះព្រះអង្គមិនអាចកប់ចិត្តព្រាហ្មណ៍នោះឲ្យបានតាមដំណងរបស់គាត់ដោយកើតក្តីសេចក្តីសៅហ្មង ក្នុងប្រតិផ្សំនឹងការនៅហត់ស្រេកទឹកនិងឃ្លានផងព្រះអង្គក៏គង់នៅក្រោមម្លប់ជ្រៃមួយដើមធំទាំងមិនសប្បាយប្រតិបន្តិចណាសោះទ្រង់ខំព្រះតម្រិះរកវិធានការអ្វីដែលអាចជួយព្រាហ្មណ៍នោះឲ្យបានស្ងប់ចិត្តវិញព្រោះថាបើព្រះអង្គមិនអាចធ្វើបានទេមហន្តរាយរបស់ព្រាហ្មណ៍ក៏ដូចជាមហន្តរាយចំពោះព្រះអង្គដែរនគរត្រាថាព្រះរាមជាអង្គម្ចាស់ នៅក្នុងព្រះរាជវង្សយើងនេះយើងមិនដែលងាករេចេញពីមាគានៃព្រះធម្មមគ្គម្ដងណាទេហេតុម្ដេចក៏រឿងអាស្រូវនេះវាកើតឡើងដល់យើងហើយព្រះរាមក៏បានតបថាប្អូនសម្លាញ់អើយប្អូនមិនដឹងទេឬថាកាលណាមហន្តរាយធ្លាក់មកលើជនណាម្នាក់វាតែងតែសម្រុកមកក្នុងចំនួនដ៏ច្រើនមិនមែនមកតែមួយគត់នោះទេហើយជននោះបានត្រឹមតែទទួលយកប៉ុណ្ណោះ វាមិនមែនជារឿងដែលយើងត្រូវចោទសួររកមូលហេតុនៃព្រឹត្តិការណ៍នេះទេវាកើតឡើងចំពោះយើងហើយយើងត្រូវតែទទួលយកវាហើយភិមៈទ្រង់ព្រះសណ្ដាប់ឮហើយក៏មានបន្ទូលថាព្រះរាមជាម្ចាស់ទូជាអង្គម្ចាស់ទូលបង្គំដឹងថាហេតុម្ដេចបានជារឿងនេះកើតឡើងចំពោះយើង បើទូលបង្គំបានសម្លាប់មនុស្សចង្រៃឈ្មោះទូសាសនៈក្នុងពេលដែលវាប្រអប់ប្រទៀងត្រួតប្រទីចូលក្នុងសុភានោះប្រហែលជារឿងនេះមិនអាចកើតឡើងបានទេការទុកឲ្យមនុស្សបែបនេះនៅរស់ក៏ជាបាបកម្មមួយដែរអញ្ចឹងហើយទើបបានជាយើងត្រូវទទួលបាបកម្មដោយត្រូវប្រឈមជាមួយនឹងមហន្តរាយបែបនេះលោកភិមៈមានបន្ទូលចប់ត្រឹមនេះអរជូនក៏បញ្ចេញយោបល់ថាព្រះរាមជាអង្គម្ចាស់ ទូលបង្គំមិនគួរស៊ូទ្រាំខន្តីអីដល់ម្លឹងសោះនៅថ្ងៃដែលរតយាហ៊ានប្រមាថការទៀនត្រួតប្រទីនេះជាបាបកម្មមួយដែលទូលបង្គំបានប្រព្រឹត្តសម្ដីរបស់រតយាបានចូលមកបុកទម្លុះដល់ក្រអៅបេះដូងរបស់ទូលបង្គំថែមទាំងធ្វើឲ្យទូលបង្គំព្រឺឆ្អឹងខ្នងផងប៉ុណ្ណឹងហើយនៅតែទូលបង្គំមិនព្រមសម្លាប់វាទៀត ហេតុនឹងហើយទើបបានជាយើងត្រូវទទួលរងមហន្តរាយមួយនេះគឺមកពីយើងមានបាបកម្មនឹងឯងបន្តពីព្រះចេថានុមុខសហទៀមត្រាស់ថាបើកាលថ្ងៃនឹងទូបង្គំគ្រាន់តែសម្លាប់សកុនិកឲ្យទៅនៅពេលដែលសកុនិកកំពុងលេងបាល់ស្កានោះរឿងអាស្រូវនីពេលនេះច្បាស់ជាមិនកើតឡើងដល់យើងទេ ហើយយុតិស្ទេរៈនឹងទ្រង់ប្រសិទ្ធការដាក់ព្រះអនុយទាំងអស់មុននឹងឆ្លើយទៅវិញថាពេលនេះមិនមែនជាពេលដែលយើងត្រូវមើលទៅក្រោយហើយនាំគ្នាពិចារណាអំពីរឿងឥតប្រយោជន៍ថាអាចជាអីចេះអាចជាអីចោះដែលកន្លងបាត់ទៅហើយនោះទេ
ปัญหาจะปูมุกยืงเนี่ยเป็นนี่คือตายืงเตยทัวอย่างไม่อยบานตักหมกพักบำบัดการเสร็จได้กำปองบังกอเชียกังวอลดอยืงนี่ให้นักกอลงก็ยุติเสร็จก็บานตรัสตะกันนักกอลทานนักกอลโจปูนล้างดามเชื่อนามุยเฮาสำลังรกมือตีจงเวนิมือกลายโลอาจมีนประเทศกันไหลน้ำมีนตักในจิตจิตนี่กลายยืงตึงออกนิสตัยเสร็จตักสังสลับแต่หอยรื้อนักกอลโก้เพื่อตามดมราประเรียมลูลางดอจองเชื้อนักกอลโก้บงโก้หมอกทาตูบงกุ้มเคยมีนบังมุยในจิตนิสซะนาประเรียมปุ่ยประอ่องสบายประเตยนะหยุดสิเสร็จนั่งมีนมันตูทานักกอลโจปอุนตือตีนุเพลียมหอยจับตักหมอกใจปุ่ยยังผักพองเนี่ยก็ลังก็ประหยัดตะการบังนุลูกดอลหอยพระองค์เคยตักบังนุทลาช่วยกูเอาอย่าจับจัดเจ็บบนปีพระองค์ตรงยิงตะจัดดอลหมดบังหอยสลับตายเพลมนุพระองค์ลือสำเร็จมวยมันดังโมปีน้าบันลือลางทาไอ้กมอัลผักตักบังนี่เหรอซะยิงมันอันยัดเอาไอ้ผักตักนี่เตะมุนนั่งไอ้ชลอยสำนูระบายยิงไอ้พอตักนี่ก็มันบานดูยกตนาติดก็มันบานลักกันนะแต่ไอ้มันตอนชลอยสำนูรบอยยืงเอาอยู่รุกรอสันตินุไอ้นักกอลนั้นมันโยประไตตกด่านึงสลับบังกอบบัญชีได้ประอองมันเชียบทามเอาปีตีนาพองรุตีไอ้เคยตักหอยตรอมันบานประอองตรงชินประบาตีเตยเตียงนักทาตักทลาตะเจาะตำนองจิชงังกูตายเบิดยางอ้อตำพังในกาเสร็จไอ้รุ่งปุ่นนู้นักกอลสลับแต่ดูขบุกบัดหมดบัดโกนจิตหมดตักนึงปลุกหัวตรงสกุลไอ้ประเจตหากนัทาตึงอ้อรุ่งจำมือเพลินนักกอลบันใต้จำบัดจำบัดเขินนักกอลตลอดมาวิ่งซอยุทธิเสด็จนั่งกบาลบรรจุนสหเทพเอาแต่บองลูกหัวเตยตามตื่นจมูกเนื้อนุสหเทพโกประเทศนักกอลได้สะดุดสะดังในเลือดใดหนึ่งพระองค์กระดกดูขนมประเทศอย่างคลั่งจมูกหนึ่งอุปตะไฮนี่บันใต้ได้ให้ทาการใส่ตักทุ่ยเอาพระองค์ตรอมันบ้านพระองค์ก็สมราชตุ้ยตือสาวตักซึ่งได้มันโยประตีตกด่าจับปูสำเร็จได้นู่ได้ละประเมียนพระองค์มาดองจีปีดองสาเทพโกตะตูรองวิสนาโดยนักกอลได้บนตอมกยุทธิเสระโกบรรจุนอรจุนรู้ตัวบรรจุนพิเมะเอาแต่ตามเนี่ยได้บานเติมมุนหนึ่งให้ขมิ้นประดับอังนามุ้ยอาจจะตลับมาเวงบานซะตัวใบพระองค์รองจำอยู่อย่างนั้นก็ได้ดาวีตรงปีพอลนั่งควักควายจมูกนั่งกะระในต่างอันนี้เป๊กยศทิเสระก็ยิงตะการบังนุดาวีคลุนพระองค์ตัวมันบานอยู่เป็นมานพ้องพระองค์ก็ติดดอลรุ่ยโกชุบตรึงจมูกนั่งกาเคินตะตะพีบดอกกูอ้อยโดนทดเนยจมูกมุกพระองค์พระน้อยต่างบุญองค์กับปวงเด็กสะดุดสะดังในจิตหมดบังสะกดต่างออกเหนียให้ยศทิเสระนั่งตรงพรแพงสลังกังแตงรกยุลไอมันคืนตรงประดมระธาไม่ก็อายเตอร์จิกาเรื่องแบบนี้ขมิ้นคืนสนามประยุทธ์คืนบันติดซะบันติดนาซะในตีนี้ขยมหนึ่งรกชื่อหรือรกยุลมันบานซะแต่ถ้าปอนขยมแตงบุญเนี่ยนี่เตอร์เกทุกขีดดาวมันบานประยุทธ์กาปีจิวัตรบกเกนุจะบาจีมีนอำเภอกบดแบบนามุ่ยชีมันแค้นตาเอาไว้เตอร์น้อได้จิมูลเฮดในขีตกรรมดังนี้ดาวีตรงลงขนมสิกดีตกสาวมวยดอกคลังยุทธิเสระก็ตรงโตดคลุนปราณสอบปราณนจิตีสนาหารบพระองค์สิกดีสลดรุนทดอย่างคลังทบเอาพระองค์ตุนจงกุงจงกุ้งดูบัดบองสมารดายในปีนุตเตอร์บนติกรายมกพระองค์ก็กราวกุงล่างตรงแปรกันไซก็มันจังบังโฮตักปรินิตก็มันจังปรุมฮอนดรายนี้วีชโรลโฮไฮเปนะเราหดดอลตักพเนจรธรรมดามันอาจโฮจิงมกการลอยพระองค์ตรงโยกประหอตั้งปีตุประแพจิตหอยกงเนสกิมโดยจีรุกจำละเพื่อปีทมอตรงประดมแรตายมวยพระองค์เองท่าปีนี้ปู่บงปอุนจะโดนมวยบอยเชิงตั้งอ้อกินนั่งสบายจิตยังนาเตอร์ไอตุรยศนั่งบานตะตัวจุกใจตามกาสมัยบอกกี้หอยสักคนนี้นั่งเพื่อบานสำไรเนอไว้ได้กีกรงท่านั่งเพื่อ
ប្រហែលជាពួកគេបានបញ្ជូនអ្នកណាម្នាក់ឬពួកចារៈបរោះឲ្យមកចាំលួចសម្លាប់ប្អូនៗខ្ញុំដោយមិនដឹងជាមុនហើយមកទៅតើឲ្យខ្ញុំឆ្លើយថាម៉េចនៅចំពោះមុខការងឿងឆ្ងល់របស់ព្រះមេដានិងទ្រពតីនោះ ប្អូនខ្ញុំទាំងបួននាក់នេះបានទទួលរងទុក្ខវេទនាអស់កាលជាច្រើនឆ្នាំកន្លងមកដោយសារតែរូបខ្ញុំនឹងឯងស្រាប់តែឥឡូវនេះនៅពេលដែលសេរីភាពចិត្តធ្លាក់មកដល់ដៃវិញទៅហើយប្អូនៗខ្ញុំត្រូវស្លាប់ទាំងអស់តើឲ្យខ្ញុំបន្តរស់នៅលើផែនដីនេះតែម្នាក់ឯងដូចម្ដេចបើឲ្យពីប្អូនៗខ្ញុំទៅនោះម៉េចក៏ខ្លួនខ្ញុំមិនស្លាប់បែរជាប្អូនៗខ្ញុំស្លាប់ទៅវិញ តើសេចក្តីស្លាប់ភ្លាមៗបែបនេះកំពុងថត់នៅឯណាបានជាវាមកប្រឡាយជីវិតប្អូនៗខ្ញុំអញ្ចឹងចុះពេលនេះមិនក៏វាក្រយកមកយកជីវិតខ្ញុំម្លេះព្រមជាមួយនឹងអារម្មណ៍កំសត់ហើយខ្វល់ខ្វាយយ៉ាងខ្លាំងបែបនេះការកើតឃើញជាច្រើនប្រការចេះតែឲ្យចូលមកបន្តគ្នាពីមួយទៅមួយដែលធ្វើឲ្យព្រះអង្គកើតទុក្ខព្រួយស្ទើរឈួត ขณะได้พระองค์บากประเนตรล้างหอยฉมียงเตยไอจุ่มวิญญูพระองค์ก็ปฏิญญ์นึงตักบังกูอ้อยตะเจ้หอยช่างไงปีแซยังกาเสร็จนั่งเอาไอกำรากลางวิญพลิมพลิมคือสไรสเตอร์นึงคาบมปงเปรสโรงพระองค์ก็ยิงดำรงเติมหมดบังนู่แต่มาดองตรงเหียบนึงจ่อเตยซอยเปรฮวิรินูตะหอยมุนเปได้พระองค์บานลือสำไรแฮมคอดไปเหลือกะหมกสำไรนู่บานคอดท่า ព្រះអង្គមិនត្រូវសោយទឹកនោះទេដរាបណាព្រះអង្គមិនទាន់បានឆ្លើយសំណួរមួយចំនួនសិននោះព្រះអង្គទ្រង់ទតទៅទីជុំវិញដើម្បីរកមើលប្រភពនៃសម្លេងនោះហើយទ្រង់លឺសម្លេងនោះបន្តថាយើងបានឃើញប្អូនរបស់ឯងមកទីនេះម្នាក់ម្ដងម្នាក់ម្ដងហើយយើងបានប្រាប់ពួកគេថាកំអាលផឹកទឹកនេះប៉ុន្តែពួកគេមិនព្រមស្ដាប់យើងសោះពួកគេនៅតែទទូចផឹក ឬក៏ស្លាប់អស់ទៅយើងជាយៈហើយបឹងនេះជាកម្មសិទ្ធិរបស់យើងហើយយុទ្ធិសេរៈហ្នឹងមានបន្ទូទាំងព្រះសោសៀងស្អកនិងទឹកបនេតរលីងរលងថាតើលោកជាយៈណាមួយជារុត្រៈឬជាស្ដេចពួកមរតៈលោកជាអ្នកណាបានជា ខ្លាំងពូកែអីដល់ម្លឹងប្អូនប្អូនខ្ញុំនេះមិនចាញ់អ្នកណាទេណាសំបីទេវតាក៏មិនអាចសម្លាប់ប្អូនខ្ញុំម្នាក់ណាបានដែរប៉ុន្តែលោកអាចសម្លាប់ប្អូនខ្ញុំបានទឹកបួនអ្នកតាមមើលទៅប្អូនប្អូនខ្ញុំមិនមានឱកាសនឹងប្រយុទ្ធដើម្បីការពារជីវិតរបស់ខ្លួនគេផងលោកម្ចាស់អើយខ្ញុំចង់ជារន្ធត់ហើយរំភើបនៅក្នុងចិត្តចំពោះរាធានុភាពរបស់លោកអ្វីម្លេះខ្ញុំចង់ ស្គាល់អត្តសញ្ញាណរបស់អ្នកណាដែលអាចប្រព្រឹត្តអំពើនេះមកលើប្អូនៗខ្ញុំបានខ្ញុំរំភើបនឹងអំណាចរបស់លោកជាពុនពេកសូមលោកមេត្តាបញ្ចេញរូបរាងរបស់លោកឲ្យខ្ញុំបានឃើញផងខ្ញុំចង់ឃើញរូបលោកណាស់ហើយយ៉ាងហ្នឹងក៏បានបញ្ចេញរូបរាងឲ្យឃើញនៅចំពោះព្រះភ័ក្រយុទ្ធិស្ថិរៈហើយគឺជារូបរាងបុគ្គលម្នាក់ដ៏សែនអាក្រក់នឹងគួរឲ្យខ្ពើមរអើមជាពុនពេក ទោះបីយ៉ាងណាយុទ្ធិស្ថិរៈនឹងទ្រង់សម្ដែងអភិវន្តនកិច្ចចំពោះយៈដ៏ខ្លាំងពូកែនោះហើយទ្រង់មានព្រះតម្រាស់ថាជាកិត្តិយសធំណាស់ចំពោះខ្ញុំដែលលោកបញ្ចេញរូបរាងឲ្យខ្ញុំឃើញហើយក៏ជាមនុញ្ញភាពមួយដែរដែលលោកយល់ព្រមតាមសំណើខ្ញុំខ្ញុំសូមអរគុណចំពោះលោក យ៉ាងហ្នឹងក៏ថាប្អូនប្អូនរបស់ឯងមិនព្រមស្ដាប់យើងយើងសូមប្រាប់ឯងថាបឹងនេះជារបស់យើងបើឯងមិនទាន់បានឆ្លើយសំណួរយើងទេយើងក៏មិនអនុញ្ញាតឲ្យឯងផឹកទឹកនេះដែរហើយយុទ្ធិស្ថិរៈហ្នឹងតបថាលោកម្ចាស់ខ្ញុំមិនបន្ទាបបន្ថោកលោកតាមការមាក់ងាយសម្ដីរបស់លោកទេលោកម្ចាស់មានប្រសាសន៍ថាបឹងនេះជារបស់លោកម្ចាស់ ក្នុងករណីនេះខ្ញុំមិនមានសិទ្ធិអ្វីទាំងអស់នឹងប៉ះពាល់ទឹកក្នុងបឹងនេះលក្ខណៈលោកម្ចាស់មិនទាន់អនុញ្ញាតឲ្យខ្ញុំធ្វើខ្ញុំសូមយល់ព្រមចំពោះលក្ខខណ្ឌរបស់លោកម្ចាស់លោកម្ចាស់អាចលើកសំណួរអ្វីមកខ្ញុំម្ចាស់ក៏លើកមកចោះខ្ញុំម្ចាស់នឹងព្យាយាមឆ្លើយសំណួរទាំងនោះទៅតាមសមត្ថភាពរបស់ខ្ញុំម្ចាស់ដើម្បីបំពេញចិត្តលោកម្ចាស់នឹងគឺចប់ចំពុក20 គឺនិយាយអំពីបឹងមរណៈអញ្ចឹងចូលដល់ចំពុក21គឺនិយាយអំពីប្រស្នាយៈ
chẳng đau pe về lìa đại dạ năng thử su prasna chấp u yuthisthera đau y paun paun đại chi paun đập bờ yuthisthera năng cứ slap từng oh miền phi mẹ miền orchun miền nẹt cỡ năng sát tiệp đau y sa tai mình ban sloi sầm nô năng bên tai ban đủ tắc năng giờ mà phật chẳng ấy cứ slap đầu mình nẹt đầu mình nẹt chẳng châu đau chấp u mà phai muối năng cứ niệm pi prasna rồi bao dạ năng cứ dạ năng ban su tất cả yuthisthera hay dạ ruột cọ nóng này dây tới căn yết thị thế đã tha ở chốn chìp ôn bỏ anh trong project nằm bay ở ruột chìp vật kê cầm riem sầm lấp dương đào ipra ở vật bỏ kê cứ kê trong bánh prun đã dương kê buông xuống từ ở vật tấp cướp mốc đã kê miền nơi nặng đại kê sầm hơi kê đầm rong so từ nút đã dương phần tai kê mình ai vừa ai cá tê kê vừa ai cá chìm mũi dương dương còn tại sao mà kê soi sầm nuôi bỏ dương phần nào thì ta kê tràn sầm nào dương chào hơi nơi tại rừng tự tưng rừng ru từ phật tắc ruồi slap từ dương đi đi nát chìm mũi nâng kê đại gia sập hiệp điệp xa bỏ anh dương sau mà anh bắt đầu chầm lao thì tên nâng sầm nuôi bỏ dương mua chầm nuôi sẽ đây pi sẽ là thua dương cứ dạ nâng su tự căn dịch thị sẽ đẹp nâng âm pi sẽ là thua chẳng hay dịch thị sẽ đã tốt ha cha mấy từ cha mình lúc mà cha khi nhôm mà tìm chấm chăm chấm lau sầm nú lúc mà cha chăm lau sầm nú lúc mà cha hỏi bọn to pi dịch thị sẽ đã mình mà tu giang này rút dạ nâng cô cháu sầm nú chi bọn to khi nhiệt đó cha ơn ai dịch thị sẽ đã cô che tai đó chấm lau từ group sầm nú tiếng nút đôi to từ sầm nú thưa à vậy thưa ai bà tật ra bà prom thưa ai bà tật ra bà prom miền nào ná chỉ bồ đề bà ông miền phụ tề bà đá chỉ bồ đề pì à vậy chỉ mù hết sầm rạp ai bà tật asadang cột bà thom mẹ chỉ nè bằng cô ai bà tật asadang cột bà tật cả láng khnông nay à vậy bà tật cả láng khnông nay nay sẽ trả thọ hay à vậy thưa ai mà nô mình nè che ca sắc xa công pi sở tệ thua ai mà nó chê thua đôi mà đáy tư mà nó ban chi mà hà bộ cùl ca thua vọt pro đệ bát đôi rưu xây thua ai mà nó tới chi mà hà bộ cùl hay dùm nó ta thua đôi mà đáy đầm bay ai mà nó ai miên xâm lanh mà nhé tiết chỉ riêng là hôn cái tệ bản đất nâng nô chi xâm lanh đai ở trăm tay chui mà nó chỉ riêng là hôn thưa mà đách tư ai ban cả tệ bản đất đôi anh lược làng đi ca bầm ra ở nâng ca cổ rục cha prật thi cha thưa ai mà nốt bồ đôi bố đôi cả tệ bản đất hay priêm tới chặt châu chi bộ tê bà đa đôi chi mũi tê bà đa đôi mà đách bồ vầy kê chặt priêm châu chi mũi tê bà đa bì bù priêm riêng cầm pi vết hay priêm tới thưa vầy đồng bây ai tư chi nẹ miên chùm nửa sụp chi bất chia rửa xây thưa ai priêm miền ạc cặp kẻ đại giá nâng sạc cam ạp hiếp đôi khỉa nị anh hỏi đà thà priêm chỉ nẹ miền chùm nửa sốp hỏi cổ rộp sẵn sàng kê chặt priêm cho chìm mùi tê bà đà bàn tay priêm khô bì tê bà đà đôi mà đánh priêm chìa bộ cố đại chạy sạp tê bà đà mình chạy sạp tê cư ca chọc chùm bẹ chùm mùi nâng sạc đại sạp nị hỏi đà thưa ai priêm mình ở bình lạc nạ chìa tê bà đà sọt sạt cho tì bà đá rà bọc sát trái ở sài tì lưu ở vầy tì bà đá rà bọc sát trái ở sài tì lưu prúi nâng ở cao tôn đẹ hay sát trái trái thua ở vầy đâm bây ai tư chỉ nẹ miên chùm nửa sụp bà ông trái bà rô bì thi bố chìa cục giang ca chốp chùm bẹ nâng sẽ đầy sạp thua ai priêm mân chôm chì tì bà đá chọc sát trái trái chốp chùm bẹ chùm mùi nâng ở ca kranh rà anh châu prap dương pi vị thi bị thi bố chia xa mẹ miền này đừng mà đạch dạ trụ miền này thăm đừng mà đạch à vấy chia chùm rốt này bị thi bố chia à vấy chia xa rạ xâm khăn này bị thi bố chia chi vất chia xa mẹ à rõm chia dạ trụ rực cạ chia chùm rốt này bị thi bố chia cứ rực cạ này hói rực này hói đà chia khlâm xa xâm khăn xâm rạp bị thi bố chia chân ở nước nông bị nâng cư cái đã xa mẹ chân ở dù là thà bị xa mẹ nâng miền này thầm ở dây hay dạ trụ nâng hay nâng rực
ក៏ដឹងព្រះធម្មិតដែរចឹងសូមជាស្រ័យទាំងកន្លែងនឹងផងគេឃើញមនុស្សម្នាក់ដែលរីករាយជាមួយនឹងវត្ថុបំណងទាំងអស់នៃវិញ្ញាណគេជាអ្នកមានប្រាជ្ញាដែលមនុស្សម្នាគ្រប់គ្នាតែងតែគោរពបូជាជាអ្នកមានប្រជាប្រិយប៉ុន្តែទោះបីជាមនុស្សនេះនៅដកដង្ហើមក៏គេនិយាយថាគាត់គ្មានជីវិតទេគឺទុកដូចជាស្លាប់ដែរព្រោះអ្វីមនុស្សម្នាក់ ទោះបីជានៅដកដង្ហើមក៏គេចាត់ទុកដូចស្លាប់ដែរពីព្រោះគាត់មិនសែនព្រានថ្វាយទេវតាមិនមានធ្វើទៀនដល់ភ្ញៀវឬខ្ញុំកំដរនឹងពួកព្រះថេផងអ្វីដែលធ្ងន់ជាងគេលើផែនដីមេដាធ្ងន់ជាងផែនដីអ្វីដែលធ្ងន់ជាងគេធ្ងន់ជាងផែនដីនឹងគឺសំណួរហ្នឹងហើយគេថាមេដាធ្ងន់ជាងផែនដីអ្វីដែលខ្ពស់ជាងឋានសួគ៌បីដាខ្ពស់ជាងឋានសួគ៌អ្វីដែលលឿនជាងខ្យល់ អារម្មណ៍លឿនជាងខ្យល់អ្វីដែលច្រើនជាងស្មៅការគិតដែលកើតឡើងក្នុងអារម្មណ៍មនុស្សមានចំនួនច្រើនជាងស្មៅអ្វីជាចម្រុកខ្ពស់បំផុតនៃគុណធម៌សទ្ធាទានគឺការចូលចិត្តកាន់គឺការកាន់ចិត្តទូលាយជាចម្រុកខ្ពស់បំផុតនៃគុណធម៌អ្វីជាចម្រុកខ្ពស់បំផុតនៃកតញ្ញូទានជាចម្រុកខ្ពស់បំផុតនៃកតញ្ញូអ្វីជាចម្រុកខ្ពស់បំផុតនៃឋានសួគ៌ សច្ចធម៌ជាចម្រុកខ្ពស់បំផុតនៃឋានសួគ៌អ្វីជាចម្រុកខ្ពស់បំផុតនៃសុភមង្គលអាកប្បកិរិយាល្អជាចម្រុកខ្ពស់បំផុតនៃសុភមង្គលអ្វីជាប្រលឹងរបស់មនុស្សគឺកូនរបស់មនុស្សនោះឯងអ្នកណាជាសំឡាញ់ដែលទេវតាប្រទានឲ្យមនុស្សម្នាក់ស្វាមីឬភរិយាជាសំឡាញ់ដែលទេវតាប្រទានឲ្យមនុស្សអ្វីដែលជាទីពឹងផ្អែករបស់មនុស្ស ពពកជាបង្អែករបស់មនុស្សអ្វីជាចម្រោកចម្បងរបស់មនុស្សទៀនជាចម្រោកចម្បងរបស់មនុស្សវត្ថុប្រសើរជាងគេបំផុតដែលគេគោរពសរសើរគឺអ្វីជំនាញជាមុខការដែលគេត្រូវកោតសរសើរអ្វីជាទ្រព្យដែលមានតម្លៃជាងគេចំណេះវិជ្ជាអ្វីជាគុណប្រយោជន៍ប្រសើរបំផុតសុខភាពអ្វីដែលប្រសើរជាងសុភមង្គលគ្រប់យ៉ាងសេចក្តីរីករាយក្នុងចិត្ត អ្វីដែលជាករណីយកិច្ចខ្ពស់បំផុតនៅលើលោកនេះការតមមិនធ្វើឲ្យគេមានការឈឺចាប់ជាករណីយកិច្ចខ្ពស់បំផុតអ្វីដែលកាលណាគេទ្រុបពិនិត្យបានមិនបង្កឲ្យមានការសោកស្ដាយចិត្តបើគេទ្រុបពិនិត្យបានមិនធ្វើឲ្យមានការសោកស្ដាយទេអ្វីដែលកាលណាគេបោះបង់ចោលនឹងទទួលសេចក្តីសរសើរ មោទនភាពផ្ទាល់ខ្លួនកាលបើបោះបង់ចោលនឹងទទួលបានសេចក្ដីសរសើរគេត្រូវបោះបង់ចោលអ្វីដើម្បីឲ្យទៅជាអ្នកមានតណ្ហាកាលបើគេបោះបង់វិចារហើយគេនឹងទៅជាអ្នកមានអ្វីដែលកាលណាគេបោះបង់ចោលមិននាំឲ្យមានការនឹកស្ដាយកំហឹងកាលណាគេបោះបង់ចោលមិននាំឲ្យមានការស្ដាយសំណោះទេតើត្រូវបោះបង់អ្វីចោលទើបមនុស្សបានសប្បាយមច្ឆរិយៈបើបោះបង់ចោល ធ្វើឲ្យមនុស្សសប្បាយហើយមច្ឆរិយៈនឹងគឺសេចក្តីកំណាញ់នឹងអ្វីដែលហៅថារបៀបអ្វីៗទាំងអស់ដែលល្អហៅថារបៀបអ្វីជាគ្រឿងសម្គាល់នៃការប្រព្រឹត្តតបៈការកាន់ខ្ជាប់ខ្លួននៅសាសនារបស់ខ្លួនផ្ទាល់គឺជាការប្រព្រឹត្តតបៈអ្វីដែលហៅថាការត្រួតត្រាពិតប្រាកដការទប់ចិត្តឲ្យបានជាការត្រួតត្រាពិតប្រាកដ អ្វីជាលក្ខណៈសំខាន់នៃសេចក្តីសន្តោសសេចក្តីសន្តោសស្ថិតនៅក្នុងការបញ្ចប់អរិភាពខ្មាក់អៀនគឺអ្វីខ្មាក់អៀនគឺវិជ្ជាអំពើមិនថ្លៃថ្នូរទាំងអស់អ្វីដែលហៅថាចំណេះវិជ្ជាចំណេះវិជ្ជាគឺការចេះដឹងអំពីទេវវិជ្ជាអ្វីជាសេចក្តីស្ងប់ពិតប្រាកដគឺសេចក្តីស្ងប់ក្នុងចិត្តជាសេចក្តីស្ងប់ពិតប្រាកដអ្វីជាមេត្តាគឺបំណង ចង់ឲ្យអ្នកដទៃបានសេចក្តីសុខសប្បាយអ្វីជាសមញ្ញលក្ខណៈសមញ្ញលក្ខណៈគឺឧបេក្ខានៃចិត្តសូមប្រាប់យើងមកមើលតើសត្រូវណាមួយដែលគេមិនអាចឈ្នះបានកំហឹងជាសត្រូវដែលគេមិនអាចឈ្នះបានជំងឺអ្វីដែលគេមិនអាចព្យាបាលបានអភិជាជាជំងឺដែលគេមិនអាចព្យាបាលបានមនុស្សបែបណាដែលគេហៅថាមនុស្សទៀងត្រង់ គឺមនុស្សដែលចង់ឲ្យសត្វលោកទាំងអស់បានល្អមនុស្សបែបណាដែលគេហៅថាមនុស្សទុច្ចរិតមនុស្សខ្វះសេចក្តីមេត្តាករុណាជាមនុស្សទុច្ចរិត
Đầm lây rồi bảo mà nó đôi khía trong nà, khó khía trong nà. Đầm lây đôi khía không niêm chìa mà nó sẽ chết. Tại khó khía trong kê tử dụ, đại cả làng đời xa chậm nè với chìa nâng phía bọt đông ở đòm. Đại cả làng bị sợ thiết tiền. Áo với chìa chìa vậy. Áo với chìa cứ ca mình score cả rồi này giật cách rồi bọc luôn. Cứ mô hạ bằng. Cho mô tình áp hiệp. Mô tình áp hiệp chìa xăm bánh chìa nhẹ rồi bảo mà nó. Đã kết thả khuôn ánh chứ tụ ái xâm khăn mà nẹ khăn nông vì rạ kết thả rư chứ nẹ rong tục xâm khăn nè khăn nông rương sau kênh tạc cầm. À vậy chứ phiếp khu chơi rõ. Cảm ơn bằng bình cả rần này dạ kết rõ bốc luôn chứ phiếp khu chơi rõ. Cho sức đây bùi bà rõm, à vậy chứ sức đây bùi bà rõm. Phiếp là ngôn khai nâng ạ với chứ sức đây bùi bà rõm nhàng thông. À vậy chứ khăn tay, cứ ca tự tra với nhiên hỏi bàn. Bị thi sợi tắc rư xâm an bị thi mê này đôi mặt Chỉ ca ngu tắc châm rẻ hạ rõm ai ốc bị cường xa mong. À vậy chỉ sơ bà rõ thô. Sơ bà rõ thô cứ ca chui thay rõ xa ca bị sát lưu tiếng ốc. Đừng mất đích đại hạ tha mà nụ cầm nạ. Cứ mà nụ đại cho chất tu bất đau nì dạ cọ rư mù bằng cả kì. Đau xa vậy tư kì ai tư chì priêm. Đại xa à cặp kệ rì giá mộc bị cầm nạ ớt. Đại xa ca sra chriêu ca riêng sốt. Ta ở mùi nè. Mình mến đã xa cầm ná ớt rửa ca sra chriu rửa ca rin sâu tì. Đại mà nụ mình nè ai tới chìa priêm bàn. Miên tai à cặp kẹt ra dạ bà nó tì. Đại thuê oi mà nụ mình nè tới chìa priêm. Ba mà nụ mình nè căn à cặp kẹt ra dạ lọ trâm trời. Kế có chìa mà nụ lọ trâm trời. Ca căn à cặp kẹt ra dạ bọt ở cỡ. Ca chìa ca riêng tốt mà nụ. Chìa riêng rồi hốt. Ca sắc xa cầm phí viết cô nâu mình tuân cực rôn đài bà mình nấu đúng mình căn cặp kệ đời giá xong ở bán xong rùm tì. Ta miên rùm vôn ở vấy xâm rạp mình nấu đài bằng chân vi cha ở kì xa xa chỉ nịch. Miên ở vấy kào bì kì xa xa cực nìa nấu ní chi rùm vôn, ní hóa chi rùm vôn. Ca nà mình nấu nấu thư vừa vầy ở vấy đòi miên ca thăng thái. Cốt nâng tựa bàn ở vấy đá cốt xoay rộng. Cảm ơn cốt mình một phẹt tráng. Cốt nâng rùn ớt đòi sợ bài. Nâng cư chia xùm nô chùm lao. Bà cốt đột tức luôn cho bố con ở thó. Cốt nâng bàn chụp sạch đầy rì kì đi khăn ông chết cào. Ở vấy đá ở cha trên kê bóng phót nửa lưu sẽ có lúc nì. Vì mùi tháng ngày tới mùi tháng ngày mình chỉ vượt rộp mặt ở chỗ khăn ông vì mình rộp bằng mặt trời riêng. Các bà mơ tất tập hiệp này nhạc đà nơi sẽ xóa tay chứa khuôn anh thà nâng bàn cùng vốn nơi chỉ ở chân trầy. Thà kê cầm phung mình chỉ vượt chỉ ở mặt tạ. Ta mình ở vấy ai ở cha trên này tiết. Ở vấy chỉ mìa kìa. Tiết là hay co tương lai mình nôm tờ rộp sạch đầy sân ở thàn tê. Mặt tệ. Cầm phí sổ lọt tệ tương lai, sắp ta khóc nia bì mùi tờ mùi. Mình toàn tàng miên rực xây ông nà mùi bình chân cầm nít đè là ai cháu kì tờ tù sko tha mình chè khô nè lòi tì. Kà bất ông phí sạc sá ná nâng kà rần này dự cách trời bàn cọp bắt nơi ai khăn ông rung. Rực xin em miên tài mùi nâng bình nốt chì mì kì ở đài mà hà bộ côl bàn đà tàm. À vấy chì bò rà miên. Sạc cao lúc đài bình đòi ảo vị trí tục đôi chì kết tiết mùi. Bà tất chì phương. Thằng ngày nâng giúp chì bình đốt khai nâng ở rớt đấu. Chì đồn rết. Thư bì chư xâm rạp căn. Bì bì lìa chì chông phâu. Đài cầm phung chùm ân sát lô tương ố. Nâng khăn ông kết tiết nâu. Nị anh chì bò rà miên. Nhãn nát chì mà nô bất bà còn. Sạc đây rì ca ông pi ông bư lò nây bà cùl mà nẹ. Bạn từ đó thàn xuống, hỏi trời bạn sắp xài bị bình một lửa phản đầy vĩnh. Đồ rạp nà sẽ đầy đi ca nút nơi tài miền đầm lấy bằng tổ thời tiết. Đồ rạp nút cứ bộ côn nụ anh đà kê chặt tục thà chìa mà nút bất bật còn. Mà nụ bạp nát đà kê chặt tục thà miền trọc sầm mặt cực mục. Mà nụ nát đà khơi dô khơi thà ca sở xa nâng tí tiến, sẽ đầy sốc nâng sẽ đầy tốt. Ở đây ta ca nâng ảnh cốt cứ đôi tới khả nề. Mà nụ nụ hỏi đã kê chặt tục thà trên nạ miên trọc sầm bát cổ bạp giang. Mà nụ bạm ní chia bẩn đất. Bẩn đất dô thà ca sở xá nâng ca tí tiến miên nằm lại đôi khả nề. Cho biết. Biết là rì rì ta chờ môi nâng ca sở xá. Tục ca tí tiến chia sở trời. Xa mở ký ca lăng đất xa ở vầy. Sạch chiêm cổ xá. Chân chết đôi khả nề. Xa xa nà đôi khả nề. Xích đây xa mọt trọng nâng khả nề. Miền tài sẽ đầy xe mọt tròn nâng khả nế tế đại bằng cách ở miền xa mạc kỳ bật bật.
away dial tới chìm môi mình nuốt lấp. Bất thom mẹ tay tới tam bờ lưng khnông đầm na ai cao cao dịch đầy lấp. Dạ nâng của bạn lược xùm nu cho chúng ta tiết ông phí sở phí và thô. Hồi dựt thị sẽ đẹp nâng chế tay bắt đo chùm lòi tưởng ơ, cựp tưởng ơ. Lúc bạn sẽ đập chùm lòi rồi bỏ dựt thị sẽ đẹp ơ hói. Dạ nâng còn dễ tha nhóm miên sẽ đầy rì rì ná chì môi nâng chùm lòi rồi bỏ anh. Anh chìa mà nô mà nẹ chlát vầy nâng miên của sở lò thô chì tì bưng nâng lê lục nì. Đồng bây chìa sẽ khai phiếp này sẽ đầy rì rì dương xôm ai bùm nón tới dưỡng nâng bắt đầu chỉ vất ai bà ôn đồ bà ai mà nẹ vinh xong ai chưa rửa sạch nâng chất ai cho ta chong ai mùi ná rùa làng vinh thì dịch thị sẽ đẹp nâng cơ tốt ta lúc mà chả ơi bà chẳng xong ai bà ôn đồ bọc nhóm đài miền xâm bồ sở em sở sát hoi nơi khmây dân kế chung môn đọc con nít miền chỉ vất làng vinh cho thì dạ nâng thua chỉ chung ngon nâng ca chưa rửa nít đòi nửa dây từ dịch thị sẽ đẹp thà nhóm chung ngon nâng ai ná ná nhóm đăng tải anh sẽ lãnh phim mẹ chừng kì ở rồi chốn chìa mà nô mà nét đài anh trời bằng phải đồng bây chân sẵn kìm hồi ở rồi chốn ít thêm tầng bàn tìm khuôn rụi sạch chăm dọc chơi dùm nét nít ở cao chơi tràn sẵn mộc hồi cho hẹn mà đấy của anh mình chơi rơi dọc phim mẹ rưu ở rồi chốn vinh phim mẹ nâng xâm lạp con thả rạp tà rì tầng ọ chỉ mùi nâng cầm lãng đo bộ cài bóng phót nâng miên chất tổ su bộ đồ bộ đạch phong phì mẹ chìa mà nô xâm khăn bóng phót xâm rạp anh nè hẹn mà đích cô bàn chị anh mình xâm ở dương bộ đồ chú vật ở phì mẹ vĩnh rưu mùi ba mình được chân tế miên tài ở rồi chùn mấy cô bàn chị anh rưu dọc nà con tư vinh thì dự thị sẽ đẹp nâng cơ tổ ta nhóm sốc chất bỏ bóng chú vật nhóm chỉ chiên bỏ bóng bà thò mẹ nhóm chọn ai sẽ có lúc đăng thà nhóm nâng ở mình bỏ bóng bà thò mẹ cho đại khát bây đá nhóm miên mà hai xây bị ơn cứ bà niên con tay tì vi mũi nâng bà niên mì tri tì vi mũi nhóm chọn ai bắt rồi bỏ bà mẹ đá nhóm từng phí nơi ru nhóm chỉ bắt rồi bỏ bà niên con tay ai nè có chìa bắt rồi bỏ bà niên mì tri nhóm sẽ lành mẹ đá từng phí sma sma khỉa nhóm mình ai thua ai chất mà nụ mình nẹ bàn định kìa hồi thua ai mình nẹ tiết chi chạp tê chẳng bà ôn nhóm mình nẹ tiết trời bàn lô ai rô làng vĩnh cư nhóm xông ai nẹ còl đòi bình chất nâng tắc bà tay đỏ đông ở đòm rồi bỏ dự thị thể đạp bê nâng dạ nâng cô này dễ thà anh chìa mà hai bộ côn mùi rút đỏ cha chìa bùn bì nà dương mình đà chụp bà tiết mà nụ đôi anh mà đông nà tê tu bây chìa nơi tì nà có khuyên đài dương nâng sập dương sập bài sập bài chất nâng bắt đầu chỉ vật ao bồn bồn tiếng là bỏ anh tiếng ó khnì bình cho prom pi chỉ mùi khnì đá dạ nó như vậy được chứ nè thà chế thà cần đặt thà tiếng bồn bỏ anh nâng cô cào cào đài bay đôi chỉ tiêm nâng người bị tụm score dần bỏ anh đăng thà ca sợi tắc ca clean press nhau nâng ca hot nơi nâng sập tai rồi bắt orling hơi bật cài giờ bồn cô miên lang vinh đôi thom đà dựt thị sẽ đẹp nâng cô stu tơ bà lưng gần nạ bà nói tiếng buồn đào sẽ cái đầy rì rì nâng sẽ cái đầy sẽ nè hà bà chú lần nết này sẽ cái đầy rụp hợp ọp ọ nâng cô hô chanh mọc rì linh rì lôn nông bìl đài bà ông stu tơ krap thoai bằng cúm nơi nâng chương rì bò dạ tiếng ở mình bà mặt tu tha ông mà chắc rì bọc nhóm ơi nhóm chọn đăng nà tha bà ông chì nạ nà bà ông mình mến chì dạ tì vì bà rùa khuyên dạ nà ách đăng bì phía bước xa đà này bà thông mẹ đôi bà ông tì bà ông chìa cho bác chìa tì bà đà đã chọn một bì than xua tại mà đồn bà ông chìa bà côn mùi rút đò chìa tì xa nè ha cho bà bà khuyên tình ọc nì bà ông bà hà chìa bà đà rà bà bà khuyên đà trung bà niêm tha bà đọ nụ tì đăng tù bây bà ông chìa nà nà có đau xong bà ông bà chênh rút riêng bất ở khuyên bàn khuyên phong phía nhóm cũng phụng ở tiết xa trong đăng khăn ná thà ta ở bà ông chi nè nè dạ nó có bàn bài cả lạc luôn vì rụng riêng ở cọp bì cài nó tư chỉ rụng riêng bật bật cót đò xanh lọ sọ sẵn hà tiếng ở trung bà sơ tà ca đã dựt thị sẻ rẽ hay miền mặt tu thà dương chi bà thò mẹ chi bạch đá rồi bỏ anh bạch đá trong khơi nâng ở trong này dây chỉ mỗi anh mình tích nè bây đá ở rì kì rì nâng bàn chụp anh đi anh nâng ai dọc chơi chùm nét lưu dạ con lúc này bàn chỉ mùi nâng bà ôn rồi bỏ anh tiếng ổn đi phần tay ở vậy để thua ai bây đá sẽ bài chất
នោះគឺឯងបានយកជោគជ័យលើអាណាចក្ររបស់បិតារួចទៅហើយគឺអាណាចក្រដែលមានឈ្មោះថាយុទ្ធធរជោគជ័យលើផែនដីគ្រាន់តែជាជោគជ័យធនអន់មួយដែលពុំមានអ្វីជាសំខាន់ទេក្រៅពីជោគជ័យរបស់ឯងមួយនេះគេឈ្មោះរបស់ឯងនឹងត្រូវគេចងចាំជារហូតអស់កាលជាអនាគតទៅនៅក្នុងសម័យកាលឈ្មោះថាកលយុគដែលជាផ្នែកទី4នៃព្រះកាលបើមានមនុស្សណាម្នាក់គ្រាន់តែនិយាយឈ្មោះរបស់ឯងមនុស្សនោះនឹងបានទៅជាស្នេហារបស់ជាទីស្នេហារបស់បិតាមានឈ្មោះ4ដែលត្រូវទទួលភាពឧត្តមឧត្តមឈ្មោះរបស់ព្រះបាទនលរាជជាស្ដេចនិស្សាតនេះមួយឈ្មោះរបស់ឯងនេះមួយឈ្មោះរបស់ព្រះនាងសីតាជាមហេសីរបស់ព្រះសីរាមច័ន្ទនេះមួយឈ្មោះទី4ជាឈ្មោះរបស់អ្នកដែលជាទីស្នេហាបំផុតរបស់ឯងគឺគ្រឹស្ណាចំពោះចង្កឹះអរណីដែលថាមានសត្វក្តាន់លួចយកទៅនោះគឺបិតាជាអ្នកលួចដែលហេតុថាបិតាចង់ឲ្យឯងមកដល់បឹងនេះឯងអាចយកចង្កឹះទាំងនេះទាំងពីរនេះទៅសងព្រាមនេះនោះវិញចោះបិតានឹងឲ្យចំណងដៃមួយទៀតទៅឯងរយៈកាល12ឆ្នាំនៃការបំពោបងបានកន្លងផុតទៅនៅសល់តែមួយឆ្នាំចុងក្រោយបំផុតដែលពិបាកជាងគេនឹងត្រូវមកដល់ក្នុងពេលឆាប់ៗនេះពួកឯងទាំងអស់គ្នាបានយកព្រះធម្មៈធ្វើជាអាក្រោះតាមសេចក្តីអនុគ្រោះរបស់បិតាបិតាសូមរាប់រងនឹងឯងថាមិនមាននរណាម្នាក់អាចមើងងាយពួកមើលពួកឯងស្គាល់ទេទោះបីជានៅពេលណាឬទីណាក៏ដោយពួកឯងអាចខ្លែងខ្លួនហើយទោះបីទៅទីណាក៏បានស្រេចនឹងចិត្តរបស់ឯងចង់ជ្រើសរើសយកគ្មានអ្នកណាអាចស្គាល់អត្តសញ្ញាណរបស់ពួកឯងយុទ្ធិស្ថិរៈហ្នឹងគឺរីករាយក្នុងបតីណានឹងរកពាក្យអ្វីមកថ្លែងមិនបានព្រោះព្រះអង្គមិននឹកស្មានថានឹងបានជួបបិតារបស់ព្រះអង្គដោយផ្ទាល់បែបនេះសោះព្រះអង្គក៏ក្រាបថ្វាយបង្គំនៅនឹងព្រះបាទាព្រះបិតាទ្រង់ចំពិតព្រះបាទាម្ដងហើយម្ដងទៀតរួចទ្រង់ដាក់ព្រះសិរៈទៅលើព្រះបាទាបិតាសេចក្តីរំភើបជាមួយនឹងសេចក្តីត្រេកអរខ្លាំងហួសពេកនឹងក៏ទៅជាបណ្ដាលឲ្យព្រះអង្គទ្រង់ព្រះពិលៀបដោយកូនក្មេងវង្វេងមេដាមួយសន្ទុះក្រោយមកព្រះអង្គក៏តាំងស្មារតីបានខ្លះឡើងវិញហើយមានបន្ទូលទៅកាន់ព្រះធម្មៈនឹងថាព្រះបិតាជាអង្គម្ចាស់ទូលព្រះបង្គំមិនចង់បានអ្វីទីទេក្នុងមួយជីវិតនេះទូលព្រះបង្គំបានឃើញព្រះកាយរបស់ព្រះអង្គគឺបានជួបព្រះបិតារបស់ទូលព្រះបង្គំដោយផ្ទាល់ទូលព្រះបង្គំសូមរងចាំទទួលយកដោយសេចក្តីកតញ្ញូនៅពរទាំងអស់ដែលព្រះបិតាទ្រង់សព្រតីប្រទានមកទូលបង្គំប៉ុន្តែព្រះបិតាអើយទូលព្រះបង្គំចង់បានចំណងដៃតែមួយទៀតប៉ុណ្ណោះសូមព្រះបិតាប្រទានពរតែមួយទៀតមកហើយព្រះធម្មក៏តបថាមិនអីទេណាបុត្រសំឡាញ់សូមបុត្រសូមមកចោះយុទ្ធិសិរៈក៏ថាព្រះបិតាសូមប្រទានពរឲ្យទូលបង្គំទទួលជ័យជំនះលើសត្រូវស្លាប់រស់របស់ទូលព្រះបង្គំ6គឺកាមុច្ឆាកំហឹងមច្ឆរិយៈសេចក្តីលោភៈភាពក្រអឺតក្រទមនិងសេចក្តីឈ្នានីសសូមព្រះបិតាប្រទានឲ្យអារម្មណ៍ទូលព្រះបង្គំអាចដឹកនាំទូលព្រះបង្គំទៅរកតែសច្ចធម៌ប៉ុណ្ណោះទូព្រះបង្គំមិនចង់បានអ្វីផ្សេងទេនៅលើលោកនេះហើយព្រះធម្មៈនឹងទ្រង់ប្រសិទ្ធការដាក់យុទ្ធិស្ថិរៈទាំងមានព្រះបន្ទូលថាបុត្រសំឡាញ់បិតាមិនបាច់ប្រទានវត្ថុនេះទៅបុត្រទៀតទេពីព្រោះវត្ថុទាំងនេះបុត្រមានរួចអស់ហើយបុត្របានឈ្នះសត្រូវទាំង5មួយនេះតាំងពីយូរយារមកហើយណាទៅចោះបុត្រសូមឲ្យបុត្របានប្រកបដោយសេចក្តីសុខសប្បាយសេចក្តីទុក្ខវេទនារបស់បុត្រនឹងត្រូវកន្លងផុតទៅនៅក្នុងពេលឆាប់ៗនេះបិតានឹងនៅជាប់ជាមួយបុត្រជានិច្ចទីណាមានបិតាទីនោះនឹងមានជ័យជំនះទីណាដែលមានគ្រឹស្ណាទីនោះក៏មានបិតាដែរណាគ្មានអ្វីអាចប៉ះពាល់បុត្របានទេឲ្យតែបុត្រនឹកមកបិតាសូមប្រទានពរសពសាតការចំពោះបុត្រគឺឲ្យបុត្របានទទួលជោគជ័យជានិច្ចរយៈកាល12ឆ្នាំនៃការបំពោបងបានបញ្ចប់ទៅនៅសល់តែមួយឆ្នាំទៀតជាឆ្នាំពិបាកជាងគេព្រោះពួកបណ្ឌវៈត្រូវលាក់អត្តសញ្ញាណនៅចិត្តព
ពួកព្រះអង្គជ្រាបយ៉ាងច្បាស់ថាទូរយុទ្ធនឹងព្យាយាមយ៉ាងអស់ពីសមត្ថភាពដើម្បីរកឲ្យឃើញកន្លែងដែលព្រះអង្គលាក់ខ្លួននឹងអាលគេបំពោបងព្រះអង្គឲ្យទៅនៅក្នុងព្រៃ12ឆ្នាំថែមទៀតឆ្នាំចុងក្រោយនេះពិតជាពិបាកជាងឆ្នាំទាំង12កន្លងទៅមកដាក់បញ្ចូលគ្នាប៉ុន្តែព្រះអង្គមិនរៀតថយឡើយ ព្រះវិចារៈប្រងរបស់ព្រះធម្មៈបានដាក់ជីវិតថ្មីមួយបញ្ចូលទៅក្នុងហឫទ័យរបស់ពួកបណ្ឌវៈព្រះអង្គនាំគ្នាចាប់ដើមពីពិភាក្សាលើផែនការនៃការខ្លែងអត្តសញ្ញាណអញ្ចឹងនៅក្នុងកាន់វណ្ណៈបាបនឹងក៏បានបញ្ចប់តែប៉ុណ្ណេះហើយជាចុងក្រោយនឹងគឺព្រះរាជបុត្រទាំង 5អង្គទាំង4អង្គហ្នឹងក៏បានរស់ឡើងវិញដោយសារតែព្រះធម្មៈបានប្រោះឲ្យរស់ឡើងវិញអញ្ចឹងចូលដល់កាន់វិរិយតបាប់គឺវិរិយតបាប់ហ្នឹងយើងនឹងបន្តតែម្ដងអញ្ចឹងចូលដល់ចពុក1នៅក្នុងកាន់ហ្នឹងគឺនិយាយអំពីផែនការឆ្នាំទី13អញ្ចឹងមិនឲ្យខាត់ពេលយូរក៏សូមចូលដល់កន្លែងហ្នឹងតែម្ដង យុតិស្ទេរៈទ្រង់ប្រមោព្រះអនុជនឹងគ្នាគ្នាទាំងអស់ឲ្យមកគង់ជុំវិញព្រះអង្គរួចត្រាស់ថាប្អូនៗទាំងអស់គ្នាបានដឹងអស់ហើយថាគេឲ្យយើងរស់នៅក្នុងព្រៃអស់រយៈកាល12ឆ្នាំនិង1ឆ្នាំទៀតត្រូវលាក់ខ្លួនកុំឲ្យគេស្គាល់ យើងបានរស់នៅជុំគ្នាអស់12ឆ្នាំមកហើយប៉ុន្តែពីពេលនេះតទៅមុខទៀតយើងអាចជួបសេចក្តីលំបាកជាមួយនឹងវាសនាអាក្រក់របស់យើងឥឡូវនេះបងត្រូវសុំការអនុញ្ញាតពីបងប្អូនដើម្បីសុំបាយពីបងប្អូនទាំងអស់គ្នាមួយគ្រាសិនយើងត្រូវទៅរស់នៅដោយខ្លែងខ្លួនកុំឲ្យគេស្គាល់និងកុំឲ្យគេដឹងថាពួកយើងនៅទីណាបងមានសង្ឃឹមថាដល់ចប់មួយឆ្នាំ ក្រោយនេះទៅបងនឹងទទួលយកនគរយើងបានមកវិញរួចបងនឹងអាលបានប្អូនៗទាំងអស់គ្នានៅជាមួយបងជារៀងរហូតនៅពេលដែលព្រះអង្គមានបន្ទូលមកដល់ត្រង់នេះព្រះសូសៀងយុតិសេរៈនឹងមិនអាចបន្លឺចេញមកបានទៀតឡើយអារម្មណ៍ចិត្តទុកសោកធ្វើឲ្យព្រះអង្គអួលដើមកោរួចបាត់ស្មារតីនិងរកចេញស្តីថាអ្វីតទៅទៀតឡើងបាន ព្រះអង្គទ្រង់រំជួលព្រះហឫទ័យជាមួយនឹងសេចក្តីទុកព្រួយខ្លាំងជាពុនពេកកាលបើទ្រង់នឹកឃើញដល់ការបែកបាក់គ្នាជាមួយព្រះអនុជទាំងអស់ក្នុងពេលតែបន្តិចទៀតនេះនឹងមិនទាន់ដឹងថាត្រូវទៅរស់នៅឯទីកន្លែងណាមួយធម្មីនឹងប្រឹងលួងបតីព្រះអង្គដោយមាននេការថាមិនខុសពីព្រះអាទិត្យដែលលេចចេញមកពីពពកខ្មៅទេ ពួកបណ្ឌវៈនឹងចែងចាំងរស្មីឡើងវិញក្រោយមួយឆ្នាំទៀតនេះក៏លងផុតទៅហើយភីមៈនឹងក៏ខំជួយលួងព្រាមដែរដោយជួយបន្តនឹងអបអរដេកការរបស់ធូមីជិតទីសេរៈយាងទៅសុំលាពួករស្មីនិងអ្នកនៅក្នុងព្រៃទាំងអស់ដោយទ្រង់បានប្រទានសពសាទៅការពរចម្ពោះរស្មីទាំងនោះហើយក៏យាងត្រឡប់មកវិញពួកបណ្ឌវៈ មួយលើដោយព្រះនាងទ្រពតីនិងធូមីនឹងក៏នាំគ្នាយាងនិមន្តទៅកាន់កន្លែងដ៏ល្អមួយដើម្បីចាប់ផ្ដើមពិភាក្សាអំពីផែនការនៅអានាអនាគតកាលយុតិស្ទេរៈទ្រង់ត្រាស់សួរព្រះអនុជជំនុនថាបងចង់ដឹងយោបល់របស់ប្អូនៗទាំងអស់អំពីស្រុកទេសណាដែលយើងគួរជ្រើសរើសយកដើម្បីធ្វើជាកន្លែងសម្រាប់យើងទៅនៅបន្តពីទីនេះយើងត្រូវតែគិតឲ្យ ផុតពីផ្នែកចមោះរបស់ទូរយុទ្ធនិងបណ្ដាចារបស់គេបណ្ដាចារៈបរោះរបស់គេអរជូនក៏បានផ្ដល់យោបល់ថាមានកន្លែងល្អល្អច្រើនណាស់យើងអាចជ្រើសរើសយកកន្លែងណាក៏បានទូបង្គំអាចលើកជាឧទាហរណ៍ឡើងដូចជានគរបញ្ចាលសលវីមត្សាវិទេហៈទ្វារកាកលង្គៈនិងមគធៈ ទូបង្គំបានលើថាលើគេថាទីក្រុងមួយឈ្មោះវិរិទ្ធជាទីក្រុងល្អប្រណិតមានក្រុងជាច្រើនទៀតដែលយើងអាចទៅនៅបានមានតែទៅនៅតាមទីក្រុងទេទើបគ្មានអ្នកណាក៏សម្គាល់ពួកយើងបានព្រះរាមត្រូវជ្រើសរើសយកក្រុងណាមួយទៅក្នុងចំណោមទីក្រុងទាំងនេះ ពូទូបង្គំចាំតែធ្វើតាមការសម្រេចប្រតីរបស់ព្រះអង្គទេ ហើយបើគិតឲ្យសពសពទៅបងយល់ថាទីក្រុងដែលប្អូនលើកឈ្មោះបាញ់មិញគឺក្រុងវិរិតៈនៃនគរមត្សានេះហាក់ដូចជាទំនងជាគេបំផុតសម្រាប់ផែនការយើង
bông cua na ta sờ lạnh còng pan chal rư còng thuê ra ca vinh pon tae nơi cái lai tiếng pi ni chbas chi tu riot ao ke te rok mơ jeung mun ke hai chpuh nako ai te te tiet bông mun sâu skor sđach tieng nuh chran te pon tae bông nung tha sđach nako matsya nuh chi munu odong odom na hai trung lbei paniem tha chi sđach da mien akap kariya thlai thno nung mien pratai sobboros chi ti bompot phong ព្រះអង្គក៏មិនមែននៅក្មេងដែរគឺព្រះអង្គជាមនុស្សម្នាក់ដែលបងជឿថាគួរឲ្យយើងស្រឡាញ់និងពឹងពាក់បានយើងនឹងចំណាយពេលដល់ពីខែខាងមុខនេះនៅក្នុងទីក្រុងវិរិយតនេះគឺយើងត្រូវតែសម្រេចគ្នាចឹងចោះឥឡូវតើយើងត្រូវចែកទូនាទីគ្នាដូចម្តេចទៅយើងក៏ត្រូវតែសម្រេចអំពីបញ្ហានេះដែរណាព្រះរាម ដែលហេតុថារឿងនេះជាកម្មវត្ថុនៃសេចក្តីព្រួយបារម្ភធំមួយឆ្នាំទី13នេះកំពុងលេចឡើងនៅខឿនច្បាស់ថាជាការដំណើរផ្សងព្រេងដល់ប្រថុយប្រឋានមួយសម្រាប់ពួកព្រះអង្គព្រះអង្គទ្រង់ប្រឹក្សាគ្នាទាំងប្រតីសមនោះក៏ប៉ុន្តែភ្លាមៗនោះដែរស្រាប់តែសេចក្តីទុកព្រួយមួយធ្លាក់មកលើព្រះអនុជទាំងអស់អរជូនទ្រង់ត្រាស់ថាព្រះរាមជាអង្គម្ចាស់ព្រះអង្គធ្លាប់តែជាអង្គម្ចាស់ផែនដី សំបីតែក្នុងរយៈកាលដល់2ឆ្នាំនៅក្នុងព្រៃក៏ព្រះអង្គមិនដែរទទួលបញ្ជារបស់នរណាម្នាក់យកមុខអនុវត្តផងតើព្រះអង្គអាចធ្វើអ្វីៗក្រៅបញ្ជាគេបានដែរឬទេតើអាចឲ្យពួកទូបង្គំយកភ្នែកមើលព្រះអង្គធ្វើជារណបរបស់សត្រីមួយអង្គទៀតដោយមិនដាច់នឹងកើតសូមព្រះអង្គកុំធ្វើការនៅក្រោមបញ្ជាគេឲ្យសោះ តើឲ្យទូបង្គំត្រមថាមិនត្រូវគិតដល់រឿងនេះមិនដេចនឹងបានទៅយុធិសរៈទ្រង់ប្រសិទ្ធការទ្រង់ទាំងឆោងប្រហោះចាប់ប្រហោះអរជូនរួចធ្វើជួរទឹកបនេតយ៉ាងធ្នមធ្នមឲ្យអរជូនមុននឹងមានព្រះបន្ទូលឆ្លើយតបវិញថាអរជូនសូមប្អូនកុំព្រួយឲ្យសោះបងមិនធ្វើឲ្យនរណាអាចប្រមាថបងបានទេ បងបានសម្រេចចិត្តថាបងនឹងធ្វើជាគូកូនរបស់ស្ដេចមិនមែនជាអ្នកបម្រើទេចាំស្ដាប់ណាបងនឹងទៅគាល់ស្ដេចហើយទូព្រះអង្គថាបងឈ្មោះគណៈការបងនឹងស្លៀកពាក់ឲ្យសមជាមនុស្សម្នាក់ដែលមិនសូវជាអ្នកមានសេចក្តីប្រាថ្នាច្រើននៅក្នុងលោកនេះបងនឹងទូព្រះអង្គថាបងមានចំណេះវិជ្ជាជ្រៅជ្រះណាស់ខាងគម្ពីរវេទនិងទស្សនវិជ្ជា បងនឹងពាក់ខ្សែកមានត្បូងហើយមានខ្សែអង្កាំមួយខ្សែដែលបងនឹងរាប់ក្របក្របមកកម្មជារៀងរហូតបងនឹងទូព្រះអង្គទៀតថាបងចេះលេងល្បែងបាសកាយ៉ាងស្ទាត់ជំនាញមកដល់ត្រង់នេះយទិសិរៈនឹងទ្រង់បញ្ចេញប្រសិទ្ធកម្មមួយក្នុងនៃនៃការលេងសើចទ្រង់ទូទៅភីមៈហើយភីមៈនឹងបានឈ្មៀងពនិតទូតមកព្រះអង្គរួចទូទៅដីវិញទាំងប្រភៈនឹងឡើងក្រហមតែងព្រោះ រៀលខ្លួនខ្លួនជួស យុធិសិរៈនឹងក៏បន្តព្រះវិចារទៀតថាបងនឹងទុកព្រះអង្គជាគូកូនគ្រប់ពេលបងមានអារម្មណ៍ថាបងនឹងបានរីករាយក្នុងចិត្តជារហូតក្នុងរយៈកាល២ដល់២ខែតទៅមុខទៀតនេះ ព្រះអនុជទាំងអស់យល់ថាព្រះតម្រិះរបស់យុធិសិរៈល្អណាស់ទាំងទ្រង់ប្រកាសនៅក្នុងបតីថា ព្រះមហាសត្រីនៃអនុកោមត្សានឹងរាប់អានព្រះរាមរបស់ព្រះអង្គដោយពេញព្រះកិត្តិយសជាមិនខានហើយយុធិសិរៈនឹងទ្រង់ត្រាស់សួរទៅភីមៈថាមើលភីមៈតើប្អូនឯងប្អូនសម្លាញ់ឯងនឹងលក្ខបំបាំងកម្លាំងកាយនិងកំហឹងដោយមិនដេចបានសម្រាប់រយៈកាលដល់២ខែខាងមុខនេះ ក្រន់តែដើម្បីផ្កាពីបៃតងដែលប្រពតិចង់បានប៉ុណ្ណេះសោះប្អូនឯងសម្រាប់តបឬខ្សាក់អស់មួយកងពលត្រឹមតែមូលហេតុតូចមួយត្រឹមតែការបង្កលឿងតូចមួយប្អូនឯងខឹងឡើងក្រហមភ្នែកដោយរងើកភ្លើងបងមិនទាន់ដឹងនៅឡើយថាតើប្អូននឹងត្រូវរស់នៅឲ្យគ្រប់ដល់២ខែនៅក្នុងទីក្រុងវិរិតៈនឹងដោយស្ដាប់បញ្ជាអ្នកឯទៀតឯទៀតយ៉ាងដូចម្ដេចទៅតើប្អូនមានផែនការយ៉ាងដូចម្ដេចដែរហ៎ប្អូនភីមៈ ហើយភីមៈនឹងក៏បានតបថាព្រះរាមសូមព្រះអង្គកុំព្រួយពីទូបង្គំអីទូបង្គំបានសម្រេចចិត្តរួចហើយលើទូនីតិដែលទូបង្គំត្រូវបំពេញទូបង្គំនឹងធ្វើជាមេចុងភៅនៅក្នុងចង្ក្រានរបស់មហាក្សត្រព្រាហ្មណ៍ជ្រាបហើយថាការដាំស្លជាការលំហែកំសាន្តរបស់ទូបង្គំជានិច្ចទូបង្គំចូលចិត្តធ្វើម្ហូបណាឆ្ងាញ់ៗ
ពេលនេះទូបង្គំនឹងប្រើមុខជំនាញនេះដើម្បីធ្វើឲ្យផែនការរបស់ទូបង្គំបានសម្រេចទូបង្គំនឹងទៅសុំកសស្ដេចដើម្បីលើកសំណើថ្វាយព្រះអង្គថាទូបង្គំនឹងទទួលរ៉ាប់រងការរៀបចំប្រស្ញ័យសម្រាប់ព្រះអង្គទូបង្គំនឹងទូលព្រះអង្គទៀតថាទូបង្គំជាអ្នកខ្លាំងពូកែខាងល្បែងបោកចំបាប់និង សូមទទួលរ៉ាប់រងខាងគ្រឹះស្ថានហាត់ប្រាណរបស់ព្រះអង្គទូព្រះបង្គំអាចវឹកវើនកីឡាករក្មេងៗខាងល្បែងបោកចំបាប់ទូបង្គំប្រកាសក្នុងចិត្តថាមហាសត្រីនិងសពតីលើករណីនេះបើព្រះអង្គសួររកអ្វីជាសម្អាងទូបង្គំនឹងថាពីមុនទូបង្គំជាអ្នករៀបចំប្រស្ញ័យថ្វាយព្រះយុទ្ធិសិរៈប៉ុន្តែតាំងពីយុទ្ធិសិរៈបានចេញទៅរស់នៅជាអ្នកនិរទេសបាត់ទៅ ទូបង្គំត្រូវរកការងារធ្វើនៅទីកន្លែងផ្សេងវិញថាព្រោះតែទូបង្គំបានលើកថាប្រជើនគរមាសានឹងមានប្រុកឆោមដោយយុទ្ធិសិរៈដែរទូបង្គំមានចិត្តចង់មកនៅបម្រើព្រះអង្គព្រះអង្គប្រកាសជាការអាងរបស់ទូបង្គំជាមិនខានទូបង្គំនឹងប្រែឈ្មោះថាវលលក្នុងន័យដូចគ្នាយុទ្ធិសិរៈត្រាស់សួរទៅអរជូនថាចំណែកអរជូនជាប្អូនសម្លាញ់របស់បងនេះណែ តើផែនការរបស់ប្អូនយ៉ាងដូចម្តេចខ្លះដែរបងមិនដឹងថាតើប្អូនអាចលះបំបាំងសេចក្តីអង្អាចរបស់ប្អូនបែបណាទេដើម្បីរស់នៅក្នុងឋានៈជាអ្នកបម្រើដាច់ថ្លៃរបស់គេនោះបងស្ដាយនោះហួសពីស្ដាយណាស់ទៅហើយដែលបងបានបង្កឲ្យមានការវឹកវល់ដល់ប្អូនទាំងអស់គ្នាបែបនេះហើយអរជូនក៏តបថាព្រះរាមទូបង្គំគិតឃើញពីរបៀបខ្លែងខ្លួនម្យ៉ាងដែលទូបង្គំបានគិតទុកតាំងពីយូរយារមកហើយ ទូបង្គំបន្ទាន់យល់ថាព្រះរាមមិនទាន់ភ្លេចបណ្ដាសារបស់អូរៈវសីទេព្រះអិនមានបន្ទូលប្រាប់ទូបង្គំថាទូបង្គំត្រូវទទួលយកបណ្ដាសានេះតែមួយឆ្នាំគត់គឺនៅឆ្នាំខាងមុខនេះតែម្ដងដែលបណ្ដាសានោះមានប្រយោជន៍ចំពោះទូបង្គំនៅមានចំណុចមួយទៀតគឺគេទទួលស្គាល់ទូបង្គំច្បាស់ណាស់ត្រង់ទូបង្គំមានស្លាកស្នាមនៅលើស្មាទាំងសងខាងពីព្រោះទូបង្គំមាន ជាមនុស្សស្ទាត់ចំណាញនឹងដៃទាំងពីរទូបង្គំមិនត្រូវតែឲ្យគេស្គាល់ទូបង្គំតាមស្លាកស្នាមនេះទេទូបង្គំគឺឃើញរបៀបមួយគឺត្រូវពាក់លាក់ស្លាកស្នាមនោះដោយពាក់អាវស្ដើងជាប់ជានិច្ចពីព្រោះពីលើស្មាដាក់មកដើមទ្រូងដូចស្ត្រីនានាតែងពាក់ទូបង្គំនឹងទម្លាក់សក់វែងឲ្យមកក្របលើស្មាដើម្បីលាក់កុំឲ្យគេឃើញដើមទ្រូងធំទូលាយរបស់ទូបង្គំទូបង្គំចេះស្ទាត់ ណាស់ខាងការរំច្រៀងកាន់គ្រឿងភ្លេងគ្រប់មុខទូបង្គំនឹងទូប្រជាថាទូបង្គំជាគ្រូបង្រៀនច្រៀងនិងរំដល់ពកាយម្នាក់ទូបង្គំសូមខ្លួនវឹកវើនពួកស្រីស្នំស្រីរបាំឲ្យទៅជាអ្នកចេះច្រៀងរំដល់ល្អឥតខ្ចោះព្រោះថាទូបង្គំនឹងខ្លាយជាមនុស្សប្រុសបែកកំរាវដូចជាមនុស្សខ្ទើយព្រះមហាសត្រីនឹងមានពិភពអ្វីមិនមានពិភពអ្វីទាំងអស់មកលើទូបង្គំ ហើយព្រះអង្គនឹងបណ្ដោយឲ្យទូបង្គំចេញចូលក្នុងបន្ទប់ស្រីស្នំតាមចិត្តទូបង្គំនឹងដាក់ឈ្មោះថាព្រះហនឡៃយើងការអានរឿងមហាភារតៈយុទ្ធចូលដល់កាន់វីរៈតបនឹងក៏សំលមមដល់កាលនឹងបញ្ចប់យើងមុននឹងបញ្ចប់ក៏សូមថ្វាយបង្គំលានិងចម្រើនពរលា